សារធាតុអូហ្សូនក៏កើនឡើងវិញប៉ុន្តែអាចនឹងធ្វើទូរងការគំរឿកគំហៃប្រហោងខ្មៅនៃសារធាតុអូហ្សូននឹងរល وب បាត់បន្តិចម្ដងបន្តិចម្ដងពីពេលនេះទៅដល់4ទសវត្សរ៍ទៅមុខប៉ុន្តែអ្នកវិទ្យាសាស្ត្របានប្រមាណថាវានឹងអាចមានហានិភ័យក្នុងការវិត្រលោបមកវិញនៅក្នុងការវិយដំឡៃរបស់ខ្លួនអង្គការសាសប្រជាជីវិតបានបញ្ញាញថាប្រសិនបើអ្នកនយោបាយនៅតែប្រកាន់យកវិធីនាកាសប់ថ្ងៃ ស្រទាប់អូហ្សូននឹងរកឃើញគុណភាពរបស់ខ្លួនឡើងវិញនៅមុនឆ្នាំ1980ដែលជាផ្ការប៉ារិឆេទមុនពេលលេខចេញនៅប្រဟោនខ្មៅហើយការបិទជិតនឹងកើតឡើងនៅប្រមាណឆ្នាំ2066នៅលើទ្វីបអង់តាក់តិកឆ្នាំ2045នៅលើទ្វីបអាតិកនិងឆ្នាំ2040នៅក្នុងផ្នែកដែលឫសសល់នៃពិភពលោកអ្នកជំនាញនៃអង្គការសហប្រជាជាតិបានធ្វើការកត់ត្រាថា ការលុបបំបាត់ជាបន្តបន្ទាប់99%នៃសារធាតុហាមឃាត់ដែលបំផ្លាញស្រទាប់អូហ្សូនបានអនុញ្ញាតឲ្យរក្សាស្រទាប់អូហ្សូននិងចូលរួមតាមរបៀបគួរឲ្យកត់សម្គាល់ក្នុងការស្ដារឡើងវិញនូវស្រទាប់បរិយាកាសជន់ខ្ពស់និងកាត់បន្ថយការបំពុលនៃកាំរស្មីអ៊ុលត្រាវីយូឡេ២ព្រះអាទិត្យដែលបំផ្លាញសុខភាពនិងស្បែករបស់មនុស្សប្រហោងនៃស្រទាប់អូហ្សូនត្រូវបានបង្កើតឡើងដោយការបំពល់ដែលមនុស្សបង្កឡើងជាពិសេសដោយសារធាតុក្លរូហ្វ្លូរូកាប៊ី ឬហៅថា CFC ដែលកាលពីមុនត្រូវបំភាយដោយទូទៅកកនិងម៉ាស៊ីនត្រជាក់ជាច្រើនបើយោងតាមការវិភាគដំណ ্লাই របស់អង្គការសាประชาជាតិបានឲ្យដឹងថាពិធីសាមកត្រេអាលកាណាដាដែលត្រូវបានចុះហត្ថលេខានៅឆ្នាំ1987និងត្រូវបានអនុម័តដោយប្រទេសចំនួន195បានកាត់បន្ថយយ៉ាងខ្លាំងនៅបរិមាណ CFC ទៅក្នុងបរិយាកាសឲ្យស rate បអូហ្សូនអាចនឹងស្ដារឡើងវិញបានទាំងស្រុង ប៉ុន្តែភៀមមិនច្បាស់លាស់ក៏ត្រូវបានពីនិតឃើញមានជាលើកទី1អំពីអត្តពលដ៏មានសក្តានុពលទៅលើស្រទាប់អូហ្សូននៃគម្រោងវិស្វកម្មភូកូដែលសំដៅកម្រិតការកានកម្ដៅអាកាសធាតុដែលនេះក៏ត្រូវបានប្រเมินដោយវិជ្ជាស្ថានវិទ្យាសាស្ត្រអំពីអត្តពលដែលមិនចង់បានរបស់ពួកវាកំណត់គឺនឹងបន្ថែមភីល៉ាត ស្ថិតនៅអន្តរដែតនៅស្រទាប់ប៉ារីយ៉ាកាសស្រាទូស្ហ្វែរដែលស្ថិតនៅចន្លោះពី12គីឡូម៉ែត្រទៅ50គីឡូម៉ែត្រផ្ទៃដីភីលអិតនេះមានទួនាទីបញ្ជូនមួយផ្នែកនៃកាំរស្មីព្រះអាទិត្យចេញពីផែនដីទៅក្នុងអវកាសវិញគម្រោងការមួយក្នុងចំណោមគម្រោងការទាំងនេះ នឹងរួមបញ្ចូលការចាក់បញ្ចោបរិមាណដ៏ច្រើនសម្បើមនៃ Philad Spontor ទៅក្នុងស្រទាប់លើបងអាននៃបរិយាកាសលោកចន Phil ដែលជាសាប្រធិញ្ញុំអ្នកវិទ្យាសាស្ត្រដែលធ្វើការអំពីស្រទាប់អូហ្សូនសម្រាប់អង្គការសាប្រជាជាតិបានកត់សម្គាល់ថាបច្ច័យវិជាទាំងនេះនឹងបង្កើននូវប្រភេទដូចជាភ្នំភ្លើងដែលដោយនឹងការផ្ទុះភ្នំភ្លើងពីណាទុយបូនៅប្រទេសហ្វីលីពីនក្នុងឆ្នាំ1991ដែលវាបានធ្វើឲ្យសេតនភាពផែនដីថយចុះ1%ប៉ុន្តែបន្ត មកជាចរានឆ្នាំកម្រិតនៃសារតបអូសូនក៏ត្រូវរងផលប៉ះពាល់ផងដែរបើយោងតាមអង្គការសុខាភិបាលជាតិបានឲ្យដឹងដែរថា ពពផែនដីបានការនៃការសីតុណ្ហភាពបូក 1°2 អង្សា C ចាប់តាំងពីមុនយុគសម័យឧស្សាហកម្មសាកកុំអន្តរជាតិតាំងចិត្តកម្រិតការកម្ដៅនៅត្រឹមបូក 2° C ឬបូក 1°5 អង្សា C បើអាចទៅរួចប៉ុន្តែນະយោបាយសព្វថ្ងៃនៅជាកអម្ពីសីតុណ្ហភាពការបូក 2°8 អង្សា C ពីពេលនេះទៅដល់ដំណាច់សតវត្សគឺលើសច្រើនពីកម្រិតនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសស្តីអំពីអាកាសធាតុ